បាទឥឡូវយើងចំណាំតងនេះបងប្អូនបាទដើមនេះតងនេះដើមនេះដើមនេះឆេះក៏ប៉ុន្តែអឺតងវានៅតងផ្កាវានៅស្រស់បែបនេះឥឡូវចាំមើលមើលក្រោយពីអឺមួយអាទិត្យក្រោយ10ថ្ងៃក្រោយតើវាតម្លាក់ក្តាប់ដែរអត់អាហ្នឹងយើងតាមដានបាទយើងរៀនតាមដានណាបាទចំការនេះគឺឆេះ3ឆ្នាំជាប់គ្នាបាទឥឡូវត្រួយផ្កាគឺវានៅគឺតងផ្កាគឺវានៅរឿងស្រស់ណាបាទនៅស្រស់ប៉ុន្តែស្លឹកទៅហើយនៅក្នុងហ្នឹងក៏មានផ្កាខ្លះវាទៅច្រើននេះបែរជាទៅមិនអាចនៅដែរចំណាំមើលតើតើវានៅអញ្ចឹងតើវាអាចបានផលដែរអត់ស្ដាយបងប្អូនស្ដាយបាទដើមនេះមិនក្រោមជាង10គីឡូទេបាទ14 15គីឡូអីឬក៏12គីឡូអីដែរក្នុងមួយដើមដើមម្ដុំនេះឥឡូវវាទៅបាទឆេះអស់បាទបាទដូចខាងនេះអាខាងក្រោមគឺស្ពូនតែឥឡូវវានៅស្រស់ឥឡូវនៅស្រស់ចឹងឥឡូវយើងកំណត់ចំណាំមើលតើអាតងនៅស្រស់នោះតើវាអាចបានផលវិញអត់នេះបងប្អូនណាឃើញណាវាឆេះអស់មែនប៉ុន្តែគាត់ថាតងវានៅស្រស់ប្រហែលជាច្រើនមកនោះអានោះក្តាប់បាត់ហើយបាទចុងលើនោះក្តាប់បាត់ហើយបាទចាំមើលរៀងស៊ូមមើលបាទនោះក្តាប់បាត់ហើយនេះនេះក្តាប់បាត់បាទនេះក្តាប់បាត់ហើយចឹងយើងចាំមើលតើវាបំផ្លាញទាំងស្រុងឬក៏វាបានមកវិញខ្លះឥឡូវឆេះប៉ុណ្ណេះគ្មានអីឆេះទៀតទេបងប្អូនបាច់ការពារទៀតទេអស់ខ្ទេចបាទមើលបាទខំកាត់គល់កាត់អីឡើងស្អាតបាទទីផុតឆេះខ្ទេចហ្នឹងហើយបងប្អូនវាឆេះប៉ុន្តែវាភិកច្រើនវានៅទួយស្រស់ស្រស់ញឹមចេះបាទហើយបាទអាស្វិតស្វិតស្លោកបែបនេះគឺក្នុងមួយដើមដែលឆេះអាស្លោកបែបនេះវាមានតែខ្ទង់ឲ្យ30%ទេក្រៅវានៅស្រស់ញឹមច្រើនដូចនេះអីគឺទៅហ៎បាទក្រោមក្រោមទៅហ៎បាទកញ្ញានេះនៅស្រស់ញឹមបាទចុងខាងលើនៅស្រស់អើយបាទអ្នកដុតហើយបាទរាល់ឆ្នាំទៅអស់បាទហើយម្ដុំនេះផ្កាល្អខ្ញុំអាសាថតបាទដោយសារវាវាផ្កាហើយវាមានអឺល្អជាងគេបាទគុំនេះឥឡូវវានៅញឹមរឿងច្រើនដែរបងប្អូនណាតែក្រោមក្រោមនេះវាខ្លោចអស់តែលើតិចតិចហ្នឹងគឺវានៅញឹមច្រើនស្រស់អរគុណច្រើន។